Hello បងមើលគេហ្នឹង បាទ Hello អូនយើងមើល PC អូនគាត់បានចុចកម្ម៉ង់នៅខាងហាងហើយគាត់កម្ម៉ង់ខ្លួនឯងហ្មងអញ្ចឹងគាត់ដាក់អឺតម្លៃឬក៏អ្វីដែលគាត់ចង់បានហ្នឹងគាត់ប្រាប់មកខាងយើងហើយឲ្យយើងរៀបចំជូនអញ្ចឹងគឺយើងរៀបចំឲ្យដោយអ្វីដែលគាត់ចង់បានហើយនឹងតម្លៃហើយជាមួយដែលគ្រឿងគឺរៀបចំជូនគាត់នៅតម្លៃដែលគាត់យើងអត់មានចេះដែរទេគាត់ដាក់ budget មកប៉ុណ្ណឹងត្រូវតែយកចំណេញច្រើននេះអត់ទេគឺយើងធ្វើតាមតម្លៃស្តង់ដារដែលបងបងធ្លាប់ដឹងពីខាងហាងយើងអញ្ចឹងអញ្ចឹងបានន័យថា រាល់ដែលបងបងចង់កម្ម៉ង់មិនក៏ដោយចង់ថាអូបងខ្ញុំមាន1500 2000 3000បើឲ្យជួយរៀបឲ្យខ្ញុំជាឈុតហើយមួយ set ទាំងអស់យកទៅលេងហ្គេមធ្វើការបានទាំងអស់អញ្ចឹងគឺយើងរៀបចំជូនអ្វីដែលគាត់ចង់បាននោះដូចគ្នាអញ្ចឹងយើងអាចក្រឡេកទៅមើលគាត់លេងហ្គេមបានហើយនេះគឺរបស់គាត់គឺគាត់កម្ម៉ង់យក PC តម្លៃថាក្បែរខ្ទង់ថា900ជាងទៅ1000ទាំង monitor 1000តិចតួចហើយជាមួយនឹងទាំង accessory ខ្លះមាន mouse អញ្ចឹងគាត់ដូចជារបស់គាត់គាត់បានយក mouse ROG wireless gaming មួយទៀតគឺល្អមែនតើបាទគឺគាត់យកទៅតាំងលេងហ្គេមតាំងធ្វើការគឺបានទាំងអស់មកគឺ PC របស់គាត់ហើយយើងយើងរៀបចំជូនគាត់មកស្អាតណាបាទអញ្ចឹងយើងអាចមើលគាត់លេងហ្គេមតិចហើយនេះគាត់ចូលចិត្តលេង story mode ហ្គេម OK តែមែនតើឥឡូវអត់ជឿខ្ញុំអាចសួរគាត់បានចាំតិចខ្ញុំដាក់ mic សួរគាត់មកបាទអូនបងសុំសួរមួយម៉ាត់អឺអូនឯងឃើញ page បងតាមណា TikTok បង អូ TikTok ហ៎ហើយអឺមិនដែរមានអារម្មណ៍មិនដែរដែលបានបៀលហើយអត់មានឃើញអត់មានមើលអត់មានសួរអីច្រើនទេមកដល់ចុចតាម Telegram តាម Facebook មកកម្ម៉ង់យកមក បាទ អូចុចកម្ម៉ង់យកមកហើយទុកចិត្តមក បាទ OK អូនអាយុប៉ុន្មានទេ 13 13ឆ្នាំអូ13ឆ្នាំឯងបាទតែអែមមែនតើបាទគឺគាត់ច្បាស់នឹងគ្រឿង PC អីដែរគឺគាត់ចុច start ទិញខ្លួនឯងយកហ្មងហើយគឺឲ្យខាងហាងរៀបចំឲ្យហ្មងបាទអញ្ចឹងយើងក្រឡេកទៅមើល monitor របស់អូនវិញគឺយើងប្រើជាមួយនឹង Asus TUF VG27 VQM ជាមួយ refresh rate វា 240 Hz ជាប្រភេទ curve design 1ms អញ្ចឹងវាមានទាំង HDR ទៀត OK អញ្ចឹងបងបងយកទៅលេង game ធ្វើការអីបានហើយអានេះជាប្រភេទ curve VA មែនណាតែស្អាតហ្នឹងខ្ញុំមើលគាត់លេង game ស្អាតហ្មងហើយ smooth មែនតើហ្មងឥឡូវយើងសួរគាត់អូន game ប៉ុណ្ណឹង smooth smooth អត់ smooth បង smooth OK តែស្អាតហ្មងត្រូវអត់ក្នុងកម្រិតថា graphic យើងអត់មានលាក់លៀមអីទេគឺយើងបើក ultra បើក high អីទាំងអស់មកសប្បាយហ្មងត្រូវអត់ បាទ OK អរគុណច្រើនអូនបាទអញ្ចឹងឥឡូវយើងក្រឡេកមកមើល PC គាត់វិញអញ្ចឹងគឺគាត់លេងតំណងបាទហើយគឺខ្ជូតមែនតើដៃគាត់គ្រាន់តែមើលការលេងគឺអ្នកអាជីពហ្មងបាទញ៉េដាក់ keyboard មកអាជីពហ្មងហើយអញ្ចឹងនេះ PC របស់គាត់អូ PC របស់គាត់គាត់ចង់បានពណ៌សអញ្ចឹងគាត់រៀបចំឲ្យយើងរៀបចំមកស្អាតជូនគាត់ដែរជាមួយនឹង graphic យើងប្រើ RTX 4060 8G ហើយជាមួយនឹង CPU យើងប្រើជាមួយនឹង Core i5 ជំនាន់ទី13 13 600K RAM 32G 16គុណ7 storage គឺ 1TB ហើយជាមួយនឹង motherboard B760 Wi-Fi Bluetooth built-in មកស្រាប់ហើយគឺវា fit ជាមួយនឹង case ជាមួយនឹងអីគឺស្អាតមែនតើហ្មងហើយសម្រាប់ liquid cooler យើងប្រើជាមួយនឹងប្រភេទ240ពណ៌សដូចគ្នាហើយវាមាន built in មកជាមួយនឹង LCD អញ្ចឹងស្អាតគឺដាក់មកអែមមែនតើ OK ប៉ុណ្នេះស្អាតស្អាតមែនតើបង admin ថាស្អាតតម្លៃ1000តិចតួចគឺរកបាននៅ PC Part Extreme ហើយជាមួយនឹងការរៀបចំជូននិងការ set up អីគឺធានាជូនមកជាមួយនឹងតម្លៃនិងគុណភាព OK អញ្ចឹងជាចុងក្រោយយើងសូមអរគុណសម្រាប់ការគ្រប់គ្រងនៅ PC Part Extreme សម្រាប់បងបងដែលមានតម្រូវការ PC ជាមួយនឹង gaming monitor គឺ PC ប្រភេទការងារ workstation គឺប្រភេទនិយាយទៅគ្រប់តម្រូវការគឺអាចរកនៅខាងយើងបានហើយជាមួយនឹងសម្រាប់អូនៅមានអាអាមួយទៀតបាទនៅមានអាពិសេសពិសេសទៀតជាមួយនឹងអានេះអត់តហើយនឹងចេញវីដេអូពេញជូនឆាប់ឆាប់ទៀតជាមួយនឹង3 4សេសពិសេសពិសេស OK អញ្ចឹងគឺយើងមានរៀបចំទាំងអស់ជូនអតិថិជននៅខាង PC Part Extreme ចុងក្រោយសូមអរគុណជួបគ្នានៅវីដេអូក្រោយ bye bye.